រួមទាំងថ្ងៃឈប់សម្រាកហើយត្រូវធ្វើចត្តាឡីសាចំនួន14ថ្ងៃតាមការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីទទួលបានព័ត៌មានផ្សេងៗថ្មីៗសូមប្រមឹកចុច Subscribe ឬជាវនិងរូបកណ្ដឹងអរគុណសូមជម្រាបលា